កូនគឺជាទ្រព្យដ៏ពិសេសសម្រាប់គ្រួសារហើយក៏ជួយបំពេញន័យនៅក្នុងជីវិតប្រជាពលរដ្ឋរបស់យើងផងដែរកូនប្រៀបដូចជាកញ្ចក់ឆ្លុះរបស់យើងទាំងរូបរាងកាយនិងអត្តចរិតហើយកូនក៏ដូចជាកណ្ដាសមួយដែលនឹងថតចម្លងរាល់សកម្មភាពរបស់យើងនិងមនុស្សដែលនៅជុំវិញខ្លួនរបស់យើងការមើលថែកូនដ៏ត្រឹមត្រូវនិងពេញដោយគុណភាព ពិតជាទាមទារនូវការយកចិត្តទុកដាក់និងការចូលរួមដ៏ខ្លាំងក្លាពីឪពុកម្ដាយយ៉ាងពិតប្រាកដណាស់ដូច្នេះហើយទើបឪពុកម្ដាយគ្រប់រូបគួរតែចំណាយពេលឬក៏ឈានឱកាសក្នុងការរៀនពីមេរៀនទាំងឡាយអំពីរបៀបនៃការចិញ្ចឹមថែរក្សាកូនក៏ដូចជាយល់ពីអត្តចរិតរបស់កូនផងដែរដើម្បីឲ្យកូនយើងក្លាយទៅជាមនុស្សល្អកូនល្អនៅក្នុងសង្គមគ្រួសាររបស់យើងក៏ដូចជាសង្គមទាំងមូល